ក្លឹបបាតូតអ្នកមានបុណ្យអេស៊ីបាសេឡូណានឹងប្រើប្រាស់ថវិកាដែលបានពីការលក់កីឡាករអូស្មាន់ដេមេលេមកដេញថ្លៃទិញយកកីឡាករខ្សែកាពីចៅខេនស៊ីឡូបើជឿទៅតាមរបាយការណ៍ចុងក្រោយដែលបានចុះផ្សាយដោយអ្នកកាសែតល្បីឈ្មោះលោក Fabrizio Romano បានឯកដឹងថាក្លឹបបាតូតអ្នកមានបុណ្យអេស៊ីបាសេឡូណានឹងប្រើប្រាស់ផ្នែកមួយនៃកិច្ចព្រមព្រៀងលក់កីឡាករអូស្មាន់ដេមេលេទៅឲ្យក្លឹបបាតូតប៉ារីសសែនស៊ឺម៉ាំងមកដេញថ្លៃទិញយកកីឡាករខ្សែកាពីចៅខេនស៊ីឡូរបស់ក្លឹបបាតូត Manchester City ជាដំណឹងកិច្ចព្រមព្រៀងរបស់កីឡាករអូស្មាន់ដេមេលេជាមួយនឹងប៉ារីសសែនស៊ឺម៉ាំងនឹងសម្រាប់ជាផ្លូវការនៅចុងសប្តាហ៍នេះខណៈដែលកាលពីព្រឹកមិញនេះគ្រូបង្វឹករបស់ក្លឹបយក្សនៅតំបន់កាតាឡាន់លោក Xavi Hernandez បាននិយាយអំពីរឿងនេះផងដែរថាកីឡាករខ្សែប្រយុទ្ធស្លាប់សញ្ជាតិបារាំងរូបនេះនឹងជ្រើសរើសយកជំរើសនៃការចាក់ចេញទៅកាន់ទឹកដីកំណត់របស់ខ្លួនវិញបើទោះបីជាគាត់បានបញ្ចុះបញ្ចោគេបែបណាក៏មិនបានសម្រេចដែរបច្ចុប្បន្ននេះគេដឹងថាកីឡាករចៅខេនសេឡូគឺជាកណ្ដាលផ្ទះដ៏សំខាន់មួយរបស់បាសេឡូណាស្របពេលដែលពួកគេបានចាប់អារម្មណ៍ទៅលើខ្សែការពារស្លាប់ស្ដាមរំនេះជាយូរមកហើយប៉ុន្តែត្រូវបានរំខានទៅដល់បញ្ហាហិរញ្ញវត្ថុក្លឹបរបស់ខ្លួនក្នុងករណីដែលកិច្ចព្រមព្រៀងចៅខេនសេឡូមិនអាចកើតឡើងក្លឹបបាសេឡូណាក៏បានកំណត់គោលដៅបន្ទាប់របស់ខ្លួនរួចហើយផងដែរដោយពួកគេនឹងជួយចាប់ផ្ទះយកកីឡាករខ្សែការពាររបស់ក្លឹបបាតុតរៀវវ៉ាឡាដូលីតវិញម្ដងនោះគឺកីឡាករអេវ៉ាន់ហ្វ្រេសណេដាក្លឹបបាតុតប៉ារីសសាំងហ្សឺម៉ាំងត្រៀមចរចាក្នុងការជួបតលេខាផ្ទះយកកីឡាករខ្សែបំរើសញ្ជាតិប៉ូទីកាល់ម៉ាទូស នូនេសកីឡាករខ្សែបំរើម៉ាទូស នូនេសរបស់ក្លឹបបាតុត Wolverhampton Wanderers ត្រូវបានគេរាយការណ៍ថាកំពុងខ្លាចទៅជាគោលដៅនៃការចង់បានរបស់ក្លឹបយកបារាំងប៉ារីសសាំងហ្សឺម៉ាំងក្លឹបម្ចាស់ជើងឯកក្របខណ្ឌលីអូនកំពុងព្យាយាមនាំចូលកីឡាករចំនួនថ្មីជាច្រើននៅរដូវក្តៅនេះនឹងត្រូវបានគេមើលឃើញថាពួកគេនឹងផ្លាស់ប្តូរយុទ្ធសាស្ត្រថ្មីដែលដឹកនាំដោយគ្រូបង្វឹកលោក Luis Enrique ខ្សែកាពី Milan Skriniar និងកីឡាករ Marco Asensio សុទ្ធតែជាកីឡាករចំនួនថ្មីដែលមានបទពិសោធន៍ប៉ុន្តែប្រីសាំងសមាំងក៏នៅតែត្រូវដោះស្រាយបន្ថែមទៀតជាមួយនឹងកីឡាករដែលត្រូវចាក់ចេញផងដែរតារាឆ្នាំរបស់ក្លឹបនោះគឺកីឡាករ Kylian Mbappe អាចនឹងត្រូវបានលក់នៅក្នុងតម្លៃដ៏ច្រើនមួយខណៈដែល Marco Verratti ក៏នឹងត្រៀមនឹងចាក់ចេញដូចគ្នាខ្សែបំរើរំនេះត្រូវបានគេដឹងថាកំពុងតែចរចាជាមួយនឹងក្លឹបបាតុត Al Hilal របស់ក្របខ័ណ្ឌ Saudi Pro League បើជឿទៅតាមរបាយការណ៍ពីកាសែត L'Équipe បានឲ្យដឹងថាទីប្រឹក្សាភិបាលរបស់ក្លឹបប្រីសាសម៉ង់លោក Luis Campos បានរកឃើញកីឡាករដែលអាចបញ្ចំនួនកន្លែងរបស់កីឡាករ Marco Verratti រួចហើយនោះគឺខ្សែបំរើសញ្ជាតិប៉ូទីកាល់ Matheus Nunes ទន្ទឹមនឹងនេះផងដែរលោក Luis Campos មានចំណេះចិត្តយ៉ាងមុតមមថាពួកគេនឹងអាចចោះតលេខាទៅលើអតីតខ្សែបំរើឆ្នាំរបស់ក្លឹបបាតុត Sporting Lisbon រំនេះនៅមុនរដូវកាលថ្មីបានចាប់ផ្ដើម